ណាគេមកបោះតង់នៅត្រង់ហ្នឹងហើយផ្លូវសាធារណៈហើយគេទៅមុខមិនកើត អញមាននៅមានអី ជិះវាងមែនណាបោះតង់នៅហ្នឹងគេប្រញាប់ទៅចុងភូមិ ចាំពុំហ៎មកហើយ ហ្នឹងហើយប្រញាប់ទៅចុងភូមិនៅមុខទៅថៃ មក ថៃទៅណាទៅណាទៅណា មកមកមក ប្រញាប់ទៅមុខ តាមមក ជុំហេបងអេខ្វះកន្លែងបោះតង់ឯងបោះតង់កន្លែងផ្លូវគេជិះចឹង អេខ្ញុំបោះអត់អីអង្គលើនោះអញហឺហឺអញមកណាប់អីចឹងអញមិន បើឯងកិលឥឡូវលើកទៅនោះវិញហើយខ្ញុំជិះមិនកើត អេលើកហាត់អេមលៀនអេអេមលៀនអ៊ំមានអីអ៊ំអញ តបងតទៀត ចុះហីងាប់ហើយប្រដូចគ្នាហ្នឹង Sorry, sorry. បាទបោះនេះអីបាយហួរណាហួរឡៃអីអញអាចមកអស់ហាក់មិនអត់មិនអត់ហឺអីនេះបោះនេះមានបាច់គុណញ៉ាំមីមួយលើ សកបង បងខ្ញុំធ្លាប់ គេយល់គ្នា បើគេបោះតង់គេស្រីប្រុសឯង អូយឲ្យអូនហាន់នេះ ហើយមកចាំអីបងមិនហាន់ហាន់នេះអ៊ំខ្ញុំ តែឥឡូវអត់ទេខ្ញុំអត់និយាយច្រើនឥឡូវបាយលើកចេញមកខ្ញុំជាតិកាត់ទេ អឺមានអ៊ំហាន់ខ្ញុំ តទៅកុំ ហេហើយខ្ញុំទៅមិនកើតនោះឲ្យខ្ញុំបុកអី ទេ អឺមិន ជួយអូមើលឃើញ យើងអស់ អឺ ហោះហោះនេះ ជុំអូចប់បាត់ហើយពីអ្នកហ្នឹងលេងចេញមកតោះតោះអត់អីចាំមើលដល់លើកក្រោយខ្ញុំមកជិះទៀតខ្ញុំដល់ធ្វើបាបបាយហ្មង ជួយណាគេមកបោះតង់នៅត្រង់ហ្នឹងហើយផ្លូវសាធារណៈហើយគេទៅមុខមិនកើត អាណាមកនិយាយលើអាណាអាណាខ្ញុំអីអាណាណាមិនជួយបានអត់មិនអំណៃលនហើយអឺហើយអត់មិនអាណាមិន ទៅមុខ អញមាននៅមានអី ជិះវាងមែនណាបោះតង់នៅហ្នឹងគេប្រញាប់ទៅចុងភូមិ ចាំពុំហ៎មកហើយ ហ្នឹងហើយប្រញាប់ទៅចុងភូមិនៅមុខទៅថៃ មក ថៃទៅណាទៅណាទៅណា តាមមកខ្ញុំមកមក ប្រញាប់ទៅមុខ តាមមក អេហើយមិនបាននាំខ្ញុំចុះតង់ទៅ អូអ៊ីមែនអញខ្ញុំដាក់លំហើយម៉ែនេះបីដាក់លំអត់អីអត់អង្គួណាអង្គអ៊ីមកណាម៉ាអីអាចលេះណៃម៉ានខ្ញុំតំលំហ្នឹងណា អូកង់ហ្នឹងម៉ាអ៊ីជោហើយតម្លៃហ្នឹងសមរម្យទេ ហ្នឹងហើយបានអញអញ អីតែខ្ញុំឡើងចង់ទៅនេះខ្ញុំឃើញបងនេះស្អាតហ៎ អេអត់ទេស្រឡាញ់ស្អីទេអញប្រពន្ធគេនេះអូដេញចេញហាន់នេះចាប់ទៅ អមើលបងអញអានហ្នឹងឡៃយនេះ តាលុ ចូលមកអើយទៀតដល់ពីរដងហ្នឹងអូយអត់មិនចឹងអូទៅបញ្ញាប់មានការមានអីពួកហ្នឹងជួយមកដេកដេកដល់កអញ្ចឹង ហើយបងធ្វើម៉េចអញ្ចឹង អូឥឡូវអនឯងចាំមកនៅហ្នឹងបងចូលទៅចាប់គីឡូមានពោះមានក្អែបអីដាក់ចូលក្នុងហ្នឹងមក Sorry, sorry. ឲ្យរៀងមកពីរដងណាតោះតោះចាំនៅចាំនៅអូនចាប់អានពូចាប់អានពូមួយលើដើមឈើវិញ ស្ងាត់ស្ងាត់អត់ប្រាប់មកទេ អឺឥឡូវដាក់ចូលណាចូលអូចឹកចុយហែវើយឲ្យរៀងដងមើល អានេះពៅ ចេញមិនចេញចេញមិនចេញអាយចេញមិនចេញ អញនេះឯងស្រឡាញ់អីពូគេពេកពូរត់ចើឯង អាយចេញមិនចេញសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់មកណែនាំកង់អាគុយមួយប្រភេទដែលផ្ដោតទៅលើគុណភាពនិងការប្រើប្រាស់បានយូរអង្វែងនោះគឺកង់អាគុយ brand E ជោគ E ជោគចំណាយតិចចំណេញច្រើនបរិស្ថានស្អាតសន្សំសំចៃខ្ពស់។